ជីវិតខ្ញុំ តែកែងភ្លើងតូចខ្ញុំអស់វាទងធំ ដល់ពេលអង្គជាតិបានតាំងកុយយន្ត តែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំ តែកែងភ្លើងតូចមានពុំមកអង្គុយជុំ ដល់ពេលកើនទុំគឺមានតែខ្ញុំ តែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំ។ សុំតបពុកម្ដាយកូនដឹងខំហើយ ខ្ញុំនៅមិនរៀង ខ្ញុំនៅមិនចា តែកេះភ្លើងចឹងបានសំដល់ក្បាល ដាក់បានពីទីទៅភ្នែកលឺខ្លាំង ចិនខ្លាំងជាងសត្វខ្លា បើបានដាក់ស្ទើធ្វើផ្លែកឡើងភ្លើ មុខឡើងល្ងីល្ងើ ធ្វើដូចអត់ដឹងអី ដឹងហើយថាអានឹងវាអត់មានន័យ បើបានដាក់អត់ដេកអត់ស៊ីអត់ឆៃ ដាច់យប់ក្រែងលោបានមន់រាត្រី បញ្យកអូនមកដោះតូច អូនឯងកុំភ័យ ពីហ៊ុននៅដៃពងធានាឲ្យសីមកងាងបាយព្រាអឋានសួគ៌លោកកៃ។ តែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំ តែកែងភ្លើងតូចខ្ញុំអស់វាទងធំ ដល់ពេលអង្គជាតិបានតាំងកុយយំ តែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំ តែកែងភ្លើងតូចមានពុំមកអង្គុយជុំ ដល់ពេលកើនទុំគឺមានតែខ្ញុំ តែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំ។ សុំតបពុកម្ដាយកូនដឹងខំហើយ ខាងដុកខាងដាំងពួកម៉ាក់កុំភ័យ អារឿងប៉ុណ្ណឹងចាំស្អែកវាគិតថ្មី។ ឥឡូវក៏ក្ដួនរងមកបំបត្តិភ័យ ជន់ជាងខ្សែកឬក៏ផ្លាកដៃ ទូរស័ព្ទល្អព្រោះតែវ៉ាន់ថ្មី អូប៉ែឡាទ័រតកងចាស់ធានាដៃ បើផ្សែងអត់ខំតើគ្នាលោកលៃ តែសុំមួយសិនកុំឲ្យវាញ័រដៃ។ តែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំ តែកែងភ្លើងតូចខ្ញុំអស់វាទងធំ ដល់ពេលអង្គជាតិបានតាំងកុយយំ តែកែងភ្លើងតូចបំផ្លាញជីវិតខ្ញុំ តែកែងភ្លើងតូចមានពុំមកអង្គុយជុំ ដល់ពេលកើនទុំគឺមានតែខ្ញុំ តែកែងភ្លើងតូចធ្វើឲ្យខ្ញុំរលាលំ។ សុំតបពុកម្ដាយកូនដឹងខំហើយ។ Yeah. អូយសែងជីវិតខ្ញុំនឹងទៅជាយ៉ាងណា ដាក់សញ្ញាសួរមួយលើក្បាលមក អអនធ្វើមិនចឹង សិញជុំសិញចឹង យកដៃក្រងថ្នាំង អញធ្វើមិនចឹង សិញជុំសិញចឹង យកដៃក្រងថ្នាំង អូយអូយខ្ញុំងាងបែកព្រី ឃើញព្រាយនៅក្រោមដើមព្រី តើហេតុអ្វីបានជាខ្ញុំបែបនេះ? ពីរថ្ងៃមិនដេក បីថ្ងៃមិនឆី គិតតែជក់បារី ផឹកតែទឹកអង្គុយ ផ្លឹកមិនដឹងគិតអី តើត្រូវទៅស៊ីការ៉េមកៃជាមួយអ្នកណា? ពេលដាក់ហើយខ្ញុំអង្គុយសញ្ជក់ក្នុងបន្ទប់ មើលអំពូលភ្លើងឃើញប្រចាំ គិតថាខ្លួនជាអវតារក្រៅភព អង្គុយសញ្ជក់ក្នុងបន្ទប់ ឃើញជញ្ជាំងដកជាមានភ្នែកចេញដៃ សម័យឃើញស្រីស្រីតារាល្បីល្បី អង្គុយកេះចំបៃស្លៀកខោខ្លី ខ្ញុំលូកហៅប៉ៅទាញបារី បង្ហាញស្រីស្រីថាខ្ញុំមានបារីស៊ីហ្គាធំធំ ស៊ីហ្គាធំធំ។ ព្រោះតែព្រោះនឹងសង្គម លោកប៉ូលីសចាប់ឃុំខ្ញុំឲ្យថ្ងៃណារួ ដោយសារតែដូចខ្ញុំនេះអួតដែលលេជក់ស្ទើឈួត ព្រោះអួតទំនឿធ្វើមិនចឹង សេចជប់សេចចឹង យកដៃកងឆ្ងាំង